បាទនេះគឺជាការពិសោធន៍បាទជីពីត្រីហើយនឹងសាច់សត្វត្រីហើយនឹងសាច់សត្វដែលបងប្អូនគិតថាมันអាចហូបបានចោលកាកសំណល់ត្រីកាកសំណល់សត្វបាទអីហ្នឹងបាទសត្វងាប់មាន់ងាប់ឬមួយអីយើងអាចកប់នៅក្នុងដីដែលយើងនឹងដាំដំណាំដូចជានៅក្នុងសួននៅក្នុងរណ្ដៅដែលយើងដាំកូនឈើកូនអីបានបាទគឺវាជួយឲ្យដីរបស់យើងនឹងធូរហើយមានជីជាតិធ្វើឲ្យដំណាំរបស់យើងនឹងលូតលាស់បានល្អដោយការពិសោធន៍ស្ពៃតឿនេះចឹងបាទគឺវាលូតលាស់បានល្អបាទមើលបងប្អូនអ្នកគ្នាបាទរហូតដល់ចេញផ្កាយើងអាចទុកពូជបានទៀតផងបាទនេះគឺល្អបាទការពិសោធន៍នេះគឺឃើញជាក់ស្ដែងតែម្ដងបាទ